DJ Soda slit chut propay nick my thought nơi prasad uncle wat tatu ban nơi castle sao pi project chun Campuchia. ថ្មីថ្មីនេះទន្ទឹមនឹងមានវត្តមានលើទឹកដីកម្ពុជាម្ដងទៀតនៅក្នុងកម្មវិធីប្រគំតន្ត្រីរបស់ជីឌីវីតDJ Soda បានបង្ហោះនៅវីដេអូលើបណ្ដាញសង្គមជាមួយនឹងសម្លៀកបំពាក់ប្រពៃណីខ្មែរយ៉ាងសមសួននៅប្រាសាទអង្គរវត្តនិងផ្លូវអាហារជាដើមតុងវើរបស់DJដ៏ល្បីល្បាញរូបនេះបានធ្វើឲ្យប្រជាជនកម្ពុជាក៏សរសើរយ៉ាងខ្លាំងនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះនាងដែលបានជួយលើកស្ទួយវិស័យទេសចរណ៍នៅកម
TikTok និង X របស់ DJ Soda ដែលបានបង្ហោះវីដេអូនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2023ដោយ DJ ដ៏ល្បីរូបនេះបានស្លៀកនៅសម្លៀកបំពាក់ប្រពៃណីបែបសម្អាងការយ៉ាងសមសួនថតនៅលើទឹកដីអង្គរវត្តអមជាមួយនឹងពាក្យថា Beauty of Cambodia DJ Soda បានបង្ហោះនៅវីដេអូជាបន្តទៀតដែលនាងបានភ្លក់អាហារនៅកម្ពុជារួមជាមួយនឹងការស្លៀកសម្លៀកបំពាក់សម្អាងការដែលជាឈុតប្រពៃណីខ្មែរប្រកបដោយស្នាមញញឹមបន្ទាប់ពីឃើញរូបភាពរបស់ DJ Soda ស្លៀកសម្លៀកបំពាក់ប្រពៃណីខ្មែរថតនៅប្រាសាទអង្គរវត្តដូចនេះហើយអ្នកលេងបណ្ដាញសង្គមកម្ពុជាបានកោតសរសើរយ៉ាងខ្លាំងដល់ DJ ដ៏ល្បីឈ្មោះរូបនេះព្រោះទាំងវនាងបានជួយលើកស្ទួយទេសចរខ្មែរតាមរយៈវីដេអូនេះខណៈ DJ រូបនេះមានការគាំទ្ររាប់លាននាក់នៅជុំវិញពិភពលោកជាមួយគ្នានេះដែរនៅក្នុងកម្មវិធីប្រគំតន្ត្រី DJ Soda បានថតវីដេអូជាមួយនឹងជីដេវីតស្របពេលដែលតារាចម្រៀងកម្ពុជារូបនេះស្លៀកខោគុនខ្មែរផងដែរដូច្នេះ DJ Soda កាន់តែជួយផ្សព្វផ្សាយវិស័យគុនខ្មែរឲ្យកាន់តែទូលំទូលាយថែមទៀតក៏បញ្ជាក់ថា DJ Soda មានឈ្មោះពិតថាវ៉ាងសូហ៊ីកាលនៅប្រទេសកូរ៉េដែលបច្ចុប្បន្ន DJ រូបនេះមានវ័យ35ឆ្នាំហើយប៉ុន្តែសម្រស់របស់នាងនៅតែស្រស់ស្អាតក្មេងៗល្មមល្មមសមចិត្តមិនខាន់